ឯម xodaba ែនព so um ិតណាស់ថាតាន់ច័ន្ទសីមាទៅជ្រៀងពីនោះពេលបានស្ដាប់អ្នកម៉ាក់សីមាជ្រៀងវិញកាន់តែពីរោះខ្លាំងស្ដាប់ចាប់ធ្លี่ยมแฟนแฟนចុកខមិនព្រុងព្រាតថាแฟนแฟนជាច្រើនមិនតិចអ្នកនោះទេពិតជាបានស្គាល់ច្បាស់ហើយកញ្ញាតាន់ច័ន្ទសីមានោះដែលជាតារាចម្រៀងស្រីចារប្រចាំផលិតកម្មកាឡាក់ស៊ីនិវត្ត្រាដែលទទួលបានការគ្រប់ត្រួតយ៉ាងខ្លាំងពីសํานាក់មហាជន ជាជាមួយនឹងភាពជោគជ័យលើវិធ័យសិល្បៈគេក៏បានដឹងថាកញ្ញាតាន់ច័ន្ទសីមាពិតជាមានការតស៊ូដល់លើវិធ័យសិល្បៈចាប់ផ្នែកចម្រៀងនេះខ្លាំងណាស់ខណៈទទួលបានប្រជាប្រិយភាពខ្លាំងហើយនោះគេតែងសង្កេតឃើញថាតារាចម្រៀងស្រីរូបនេះកាន់តែមានសម្រស់ស្អាតប្លែកជាងមុនទៅម្ដងចាំមត្រឹមតែមុខមាត់ប៉ុណ្ណោះទេដែលស្អាតតែបើនិយាយពីរូបរាងវិញក៏ចាស់ផ្លាស់ប្ដូរមកជាស្គម លិមគូឲ្យតិទៀងដល់ហើយចាររបတ်ចម្រៀងរបស់តាន់ចាន់ស៊ីម៉ាដែលបានចេញមកម្ដងម្ដងពិតជាពិរោះខ្លាំងថែមទាំងទទួលបានការគាំទ្រយ៉ាងខ្លាំងដោយជាបတ် AU OK Lambotoy Cambodian Pride ចាដែលបတ်ចម្រៀងទាំងអស់នោះជាគឺមានអ្នកចូលទស្សនារហូតដល់រាប់លានដុំឯណោះចាចំណាយឲ្យការពីថ្ងៃទី29ខែមិថុនាឆ្នាំ2022នេះមិនសល់មិននេះ ជាអ្នកប្រាប្រាបណ្ដាញសង្គម TikTok ទូការចាប់អារម្មណ៍ជាខ្លាំងក្រោយបានស្ដាប់អ្នកម៉ាក់តនច័ន្ទសេមាបានបកស្រាយបទចម្រៀងស្ដាប់ហើយពិតជាពិរោះខ្លាំងណាស់ក្នុងបណ្ដាញសង្គម TikTok តនច័ន្ទសេមាក៏បានផ្ជាប់ឲ្យដឹងដែរថាកម្របានជ្រៀងជាមួយ Idol ក្នុងបេះដូងណាស់ថ្ងៃនេះមានកេរ្តិយ៍បានជ្រៀងជាមួយអ្នកម៉ែផ្ញើជូនបងប្អូនមុនចូលគេង ចាតន្តចំសេមាក៏បានបន្ថែមតិថាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកខ្ញុំមកលេងខ្ញុំនៅភ្នំពេញហើយបងប្អូនទាំងអស់គ្នាពិតចាប្រកាសជាបានដឹងហើយថាខ្ញុំចេះរៀងពីណាតាមពិតចាមកខ្ញុំក៏ច្រៀងពីនោះដែរតាមតាគូអោចារបារម្ភទៀតនោះសេមាបានចានីជាប្រាប់តិថាអញ្ចឹងថ្ងៃនេះដែរ ខ្ញុំនឹងច្រៀងជាមួយ막ខ្ញុំហើយ막ខ្ញុំក៏ចេះលេងกีតាដែរតែឥឡូវដ ೈಸ ាតែបတ်ស្ទាយចាចាដ ೈಸ ាតែបတ်ស្ទាយស្ទាយបတ်ខ្ញុំអីគាត់អត់ដែលបានហាត់ទេអញ្ចឹងគាត់បានលេងខ្លះៗចាឥឡូវខ្ញុំច្រៀងមួយគាត់ចាច្រៀងជាមួយគាត់មួយបတ်បែបពីដើមចាស្ដាប់ចាប់សឹងមិនតាន់แฟนแฟนចូល comment ព្រៀត ចាអ៊ំស្រីច្រៀងពិរោះមិនចាញ់កូនដែរពិរោះណាស់មីម៉ាម៉ែខ្មេចច្រៀងពិរោះម៉ាក់ច្រៀងចំពិរោះជាងកូនទៀតចង់ឃើញគាត់លេងគីតាខ្ញុំចាធ្លាប់ស្ដាប់គាត់ច្រៀងហើយគាត់ធ្លាប់មកផ្ទះខ្ញុំគាត់ច្រៀងពិរោះពិរោះណាស់បងសិមាអើយសំឡេងมันធម្មតាមកអ៊ំ